រឿងរាមកេរ្តិ៍ ភុកសិនព្រះរាម មានការអ្វីកងោ ប្រាប់តួព្រះអង្គនាងសេដាត្រូវបានក្រុងរាវចាប់យកទៅក្រុងលង្កាបាត់ហើយ ថាថាម៉េចនេះសដាត្រូវបានក្រុងយើងទឹកយកទៅបាត់ហើយព្រះលក្សណ៍យើងត្រូវទៅក្រុងលង្កាឥឡូវនេះ ទេយើងមិនអាចទៅជួយសង្គ្រោះនាងសីតាបានទេព្រោះក្រុងរាពណ៍មានទ័ពច្រើនណាស់ ទេយើងត្រូវតែទៅឥឡូវនេះនាងមកពីណាទៅមកដល់ទីនេះ បងរបស់ខ្ញុំ បងរបស់នាងគឺជាអ្នកណាគឺជាលីមិនអីទេបងរបស់នាងក៏ជាសត្រូវរបស់យើងដែរយើងនឹងជួយសម្លាប់ បើព្រះអង្គជួយបង្គំទូបង្គំនឹងឲ្យគាត់ស្វាទៅព្រះអង្គ នាងទូបង្គំនឹងបំរើព្រះរាមឲ្យបានល្អ ព្រះអង្គនេះគឺជាហនុមានវាមានភាពក្លាហានមុំមុតណាស់ យើងមិនអាចទៅបានទេគឺមានតែហនុមានជាមួយគាត់ដែលអាចទៅបានហនុមានយើងពឹងលើឯងហើយ ចូលព្រះអង្គឲ្យវិញ្ញាណដើម្បីជាទិសសម្គាល់ដើម្បីឲ្យព្រះនាងជឿលើទូបង្គំសូមថ្វាយបង្គំនេះព្រះអង្គ ក្រុងលង្កា សុខសាន្តពួកនាងនាងនាងឯងដឹងអត់ទេថានាងសីតានោះគឺជាប្រពន្ធចង់របស់ព្រះរាមទេខ្ញុំមិនដឹងទេ ចាស់ចង់ដឹងរឿងគេតោះទៅធ្វើមហោប សូមក្រាបថ្វាយបង្គំព្រះនាងទូបង្គំមកជួយសង្គ្រោះព្រះនាងហើយ ខ្ញុំមិនជឿឯងទេឯងប្រហែលជាក្រុងវាប្រែកាឡាហើយ សូមព្រះនាងជឿលើទូបង្គំចោះទូបង្គំពិតជាសេនារបស់ព្រះរាមមែន តែមានផុសតាំងអ្វីដែលឯងបញ្ជាក់ថាឯងជាសេនារបស់ព្រះរាម នេះគឺជាចិញ្ចៀនរបស់ព្រះរាម តែព្រះអង្គយ៉ាងម៉េចហើយសុខឬទុក្ខ ព្រះអង្គនៅពេលនេះកំពុងតែតាមរកព្រះនាងអស់ជាច្រើនថ្ងៃច្រើនខែហើយឥឡូវនេះព្រះអង្គបានយកនាងសុគ្រីតធ្វើជាប្រពន្ធហើយសូមព្រះនាងថែព្រះកាយឲ្យបានល្អទូបង្គំនឹងមកជួយសង្គ្រោះព្រះនាងម្ដងទៀតសូមថ្វាយបង្គំព្រះនាង ព្រះរាមបានយកឈ្នះក្រុមរាង យើងប្រយុទ្ធគ្នាហើយទៅជឿនថែសីយើងឥឡូវនេះមកនេះ ហើយព្រះអង្គក៏ត្រឡប់ទៅដល់វិញវិញព្រះព្រះអង្គគង់យាម ក្រុងអយុធ្យា ព្រះនាងសូមដូចជាទីទោសទូបង្គំមកយឺតហើយ មិនអីទេ ព្រះនាងតែយកមានរឿងរឿងលើទៅទូបង្គំពិតជាចង់ឃើញខ្លាំងណាស់ តែចង់ឃើញមុខវាទៅអីមុខវាពិតជាអបល័កណាស់ អត់ទេព្រះនាងទូបង្គំពិតជាចង់ឃើញខ្លាំងណាស់មើលយើងមើលដែរមើល យើងអបល័កណាស់អុយអបល័ក មើលអីណាមើលដែរអូអត់ត្រង់ណាស់ ពិតជាអបល័កណាស់ក្រក់ម៉ែ ព្រះរាមយាមមកដល់ ក្រាបទូលព្រះអង្គ មិនអីទេក្រោកបុកឡើង អព្រះគុណព្រះគុណព្រះអង្គ ស៊ីដាតើហេសីអូនមានរឿងអ្វីលាក់នឹងម្ចាស់បងដែរឬទេ អញខ្ញុំម្ចាស់គ្មានរឿងអ្វីលាក់នឹងម្ចាស់បងទេ ព្រះលក្ខចូលឯងទៅសើមើលភ្លាមតើមហេសីរបស់យើងមានរឿងអ្វីលាក់បាំងនឹងយើងដែរឬទេ គោបញ្ជាព្រះអង្គ ពួកភ្លាមទៅរកជាមួយយើងធ្វើរឿងនេះព្រះអង្គ ណែនាងយើងធ្វើជារកតែកម្រកឲ្យឃើញ មែនហើយ តោះ តោះបធោព្រះនាងសីតានេះព្រះអង្គគឺជារូបយៈដើមហេសីរបស់ព្រះអង្គបានគូ ព្រះមហេសីហ៊ានក្បត់នឹងយើងផងព្រះលក្ខចូលឯងយកនាងសីតាទៅប្រហារជីវិត ទទួលរាជបញ្ជាព្រះអង្គព្រះនាងទ្រង់យាមព្រះនាងទូបង្គំមិនសម្រាប់ព្រះនាងទេសូមព្រះនាងរត់ទៅ តែវិញក៏ លៈមិនគោរពពាក្យសច្ចៈបែបនេះហឺនាងសីតាអ្វីកូលៈមិនអាចសម្លាប់ខ្ញុំបាន ខ្ញុំមិនអាចសម្លាប់ព្រះនាងបានទេសូមព្រះនាងដើរត្រចោលក្នុងព្រៃតែម្នាក់ឯងចុះ លោកតាចៅសូមស្នាស្វ័យជាមួយនឹងលោកតាព្រោះ ដឹងពីប្រវត្តិរបស់ចៅហើយសូមចៅមកស្នាក់នៅអាស្រមរបស់តាចោះ សេចក្ដីសមាធិបិទព្រះនេត្ររហូតប្រហែលគាត់មិនអាចមើលថែកូនខ្ញុំបានទេខ្ញុំទៅយកកូនខ្ញុំសិន ចុះបាត់ក្មេងនៅតាណាបាត់ហើយយើងពិតជាប្រហែសណាស់អូយើងនឹកឃើញហើយយើងនឹងជួបក្មេងមួយទៀតឲ្យដូចទៅនឹងក្មេងនោះ 6ឆ្នាំក្រោយមក ជប់សិនពួកក្មេងៗតើឯងជាកូនចៅអ្នកណាម្ដេចមកនៅក្នុងព្រៃនេះ ខ្ញុំរស់នៅក្នុងព្រៃនេះខ្ញុំនៅជាមួយម្ដាយរបស់ខ្ញុំនិងតាអ៊ីសី ម្ដាយរបស់ឯងគឺជាអ្នកណា ម្ដាយខ្ញុំគឺសីតា ម៉េចម្ដាយរបស់ឯងគឺជាសីតាតើឯងអាចនាំខ្ញុំទៅជួបសីតាបានឬទេ សូមមកតាមខ្ញុំមក នាងសីតាបានត្រឡប់មកនគរវិញ ពុទ្ធព្រះអង្គឆាដើម្បីព្រះអង្គបានគិតទៅចោលទៅបង្គំបែបនេះម្ចាស់អូនម្ចាស់បងមិនបានសងទីមង្គលនោះទេម្ចាស់បងគ្រាន់តែបោកបញ្ឆៅអូនដើម្បីឲ្យត្រឡប់មកព្រះនគរវិញតែប៉ុណ្ណោះអូនមិនខានទៅបង្គំផងណាសម្រាប់ព្រះធរណីលើកខ្ញុំចូលទៅខាងក្រៅគ្រឿងផងទៅចោះ ជំរាបសួរអ្នកគ្រូនិងមិត្តរួមថ្នាក់ទាំងអស់គ្នា បញ្ចប់នៃរឿងខ្ញុំចង់និយាយតម្លៃអប់រំក្នុងរឿង តម្លៃអប់រំមានសញ្ចា ត្រូវហ៊ានលះបង់ ចេះអត់ធ្មត់ចិត្តគ្នាទៅវិញទៅមក តែបញ្ហាឲ្យទាន់ពេលវេលា ត្រូវប្រកួតប្រជែងដើម្បីពីផលប្រយោជន៍ឡើង មិនត្រូវប្រយោជន៍តែម្នាក់ឯង ចុងក្រោយសូមអរគុណអ្នកគ្រូនិងមិត្តរួមថ្នាក់ទាំងអស់គ្នាដែលចំណាយពេលវេលាសម្រាប់ទស្សនាក្រុមរបស់ខ្ញុំសម្ដែងអរគុណ។